Cơm sạch cuốn tắc thì mùi. Thank you.
Hey!
ចាប់ឯងមកមកយកទៅទេបដែងមកជួយទៅទៅឲ្យឯងចាប់ទៅឲ្យវិញមកតែក៏លើកពេញចូលអត់ខាត់តែអាចទៅញ៉ាំបង្កើតក្រហមបញ្ចិត្រឈ្នះគណៈកម្មការ